សួស្តីបងប្អូនថ្នាក់អនឡាញរបស់យើងបានចាប់បើមនេះគឺជា session ថ្មីបន្តពី session មុនតាមរយៈ video លើកមុនគឺថាបងប្អូនបានឆ្វេងយល់នៅចំណុចទី1ដែលលោកគូលើកឡើងពីមុខងារនៃការគ្រប់គ្រងបាទតែបងប្អូនបានឃើញការលើកឡើងរបស់លោកតាតិនតានឹងរូប1ដែលបង្ហាញអំពី មុខងារទាំង4នៃការគ្រប់គ្រងឬក៏លោកគ្រូហៅថាដំណើរការនៃមុខងារទាំង4ក្នុងការគ្រប់គ្រងមិនត្រឹមតែប៉ុណ្ណោះគឺថាបងប្អូនក៏បានឆ្វេងយល់តែតេតិនតនឹងអត្តន័យនៃមុខងារនីមួយៗដែលលោកគ្រូនៅតែរំលឹកប្រាប់បងថាការធ្វើផែនការមានន័យថាម៉េចការចាត់តាំងមានន័យថាម៉េចការដឹកនាំហើយនិងការត្រួតពិនិត្យ ដែល লাই สําหรับ session ទី2នេះលោកខ្ញុំសូមលើកយកពីកម្រិតនៃការគ្រប់គ្រងទី2គឺកម្រិតនៃការគ្រប់គ្រងគ្រប់មុខងារនៃការធ្វើចំនួនបាទបងឃើញហើយថាមានហេរ៉ាយវិធីធោគមាន marketing បាទគឺថាសព្ទតែជាមុខងារសំខាន់ណាណាជាមុខងារសំខាន់ណាប៉ុន្តែ ការគ្រប់គ្រងគឺជាអ្នកដែលគេហៅថាចំភ្ជាប់ផ្នែកទាំងនោះជាមួយនឹងបាទភ្ជាប់ផ្នែកទាំងនោះជាមួយគ្នាទាំងមូលលោកគូចង់និយាយថាមានអ្នកគ្រប់គ្រងពីខាងលើម្នាក់ទៅបាទដោយអ្នកគ្រប់គ្រងនៅក្នុងអង្គភាពទាំងមូលហ្នឹងគាត់ភ្ជាប់ផ្នែកហេរ៉ាយវិធោគផ្នែក marketing ផ្នែករដ្ឋបាលផ្នែក IT ហ្នឹងទៅជាមួយគ្នាអញ្ចឹងទៅ មានថាឋានតែក្រមការគ្រប់គ្រងរបស់មនុស្សម្នេអញ្ចឹងដែរបាទអញ្ចឹងការគ្រប់គ្រងហ្នឹងវាគឺជាកាតាលីករបាទសម្រាប់ជួយឲ្យយើងហ្នឹងអាបាទសម្រាប់ជួយឲ្យយើងហ្នឹងផលិតផលិតផលណាគេថាឲ្យសម្រាប់ជួយឲ្យយើងហ្នឹងផលិតបាននៅវត្ថុបំណងបាទឬក៏ការសម្អាតបាននៅក្នុងក្រមបាទជួនកា លោកគូលើកឡើងថាជូនកាលទើដៅនៃក្រុមហ៊ុនគឺអាចសម្្រាច់បាទសំទោបាទអាចសម្្រាច់បានគឺដោយការគ្រប់គ្រងសម្អាងបាទដោយការគ្រប់គ្រងសម្អាងមានន័យថាម៉េចគឺគ្រប់គ្រងដោយអ្នកត្រាក់ក្រោមព្រោះការងារនឹងលោកគូលើកឡើងថាដូចជាមិនចាំបាច់ត្រូវមានមិនចាំបាច់ត្រូវមានអ្នកគ្រប់គ្រងត្រាក់លើឯងពូលគឺធ្វើការតែអ្នកគ្រប់គ្រងត្រាក់ក្រោមទៅរឿងការងារនឹងអាច សម្រាប់ទៅបានហើយបើយើងគិតទៅលើបាអាជីវកម្មទុនតូចណានៅក្នុងអាជីវកម្មទុនតូចហ្នឹងគឺថាជាទូទៅបងបងតាំងតើឃើញម្ចាស់ហាងហ្នឹងដែលជាសមាជិកតែមួយគត់នៃក្រុមអ្នកគ្រប់គ្រងបាទយើងឃើញសមាជិកយើងឃើញម្ចាស់ហាងហ្នឹងក៏គឺជាសមាជិកតែមួយគត់នៃអ្នកគ្រប់គ្រងប៉ុន្តែបើកាលណាក្រុមហ៊ុននឹងវាធំ អាជីវកម្មនឹងវាធំហើយការងារទៅវាមានភាពស្មុកស្មាញអ្វីដែលគេត្រូវការគឺរចនាសម្ព័ន្ធជឿនលឿនបាទលោកគូលើកឡើងថាជីរចនាសម្ព័ន្ធជឿនលឿនបាទដើម្បីត្រូវទ្រង់នៃអាជីវកម្មនោះអញ្ចឹងទៅបាទដូចរូបដែលបងបងបានឃើញនៅខាងក្រោមហ្នឹងដែរលោកគូលើកឡើងថា បង្រាយពីកម្រិតមូលដ្ឋាននៃការគ្រប់គ្រងបាទអញ្ចឹងរូបនេះបញ្ជាក់ណាគឺបង្រាយពីកម្រិតមូលដ្ឋាននៃការសំទុបមូលដ្ឋានមូលដ្ឋាន4បាទបង្រាយពីកម្រិតមូលដ្ឋាន4នៃការគ្រប់គ្រងបាទហើយបូនឃើញមានជាអ្នកអ្នកគ្រប់គ្រងឬក៏ហៅថាការគ្រប់គ្រងថ្នាក់លើការគ្រប់គ្រងថ្នាក់កណ្តាល ការគ្រប់គ្រងត្រាក់ក្រោមហើយនឹងមានអីគេមានអ្នកដែលគេហៅថាបុគ្គលិកប្រតិបត្តិការណាគេហៅថាជា individual contributor នេះបាទដែលយើងអាចហៅថាអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលយើងនិយាយទៅដល់កម្រិតនៃការគ្រប់គ្រងគេអាចគុសបាទលោកគូលើកឡើងថាគុសឋានៈនុកក្រមបាទនៃការគ្រប់គ្រងនេះ ជារៀងពីរ៉ាមីតបាទជារៀងពីរ៉ាមីតដូចដែលបងប្អូនបានបានឃើញអញ្ចឹងណាទីគុំជារៀងពីរ៉ាមីតបាទដូចតែបងបានឃើញនៅការបង្ហាញក្នុងវីដេអូនេះបាទក្នុងការបង្ហាញវីដេអូនេះពីព្រោះថាមានមុខងារមួយចំនួនបាទដែលតកតឹងតឹងអ្នកគ្រប់គ្រងកម្រិតខ្ពស់អញ្ចឹងបាទ ចឹងគឺពុជាម្ដងទៀតថាមានការគ្រប់គ្រងថ្នាក់លើការគ្រប់គ្រងថ្នាក់កណ្ដាលការគ្រប់គ្រងថ្នាក់ក្រោមហើយនឹងគេហៅថាបុគ្គលិកប្រតិបត្តិការបុគ្គលិកប្រតិបត្តិការគេហៅថាជាប្រភេទ operating employee ជា operating employee ចឹងការងារនៃអ្នកគ្រប់គ្រងថ្នាក់លើនឹងបាទបងបានឃើញហើយថា អ្នកគ្រប់គ្រងថ្នាក់លើហ្នឹងគឺត定តទៅនឹងការគ្រប់គ្រងគោលនយោបាយបាទហើយនឹងយុទ្ធសាស្ត្រទូទៅហើយពេលខ្លះលោកគូលើកឡើងថាការទទួលខុសត្រូវលើការសម្រេចចិត្តទាំង lain ដែលបានធ្វើនៅក្នុងឋានានុក្រមនៃការគ្រប់គ្រងដែលយើងហៅថាជា managerial ណាបាទគេហៅថា managerial បាទ អញ really? yeah. ្ចឹងអ្នកគ្រប់គ្រងថ្នាក់ខ្ពស់ឬអ្នកគ្រប់គ្រងថ្នាក់លើហ្នឹងបាទដែលលោកគូហៅថាជានាយកបប្រតិបត្តិយើងចាំតែលើគេហៅថាជា CEO បាទ CFO ណ right. ា CFO ហ្នឹងយើងអាចហៅថាជាអ្នកគ្រប់គ្រងផ្នែកហិរញ្ញវិទុបអញ្ចឹងទៅបាទដល់ COO នេះយើងហៅថាជាអ្នកគ្រប់គ្រងប្រតិបត្តិការអញ្ចឹងទៅ អ َن ឹងយើងអាចហៅថាជាជាមុខងៀបផ្សេងទៀតនៃការគ្រប់គ្រងថ្នាក់លើហ្នឹងជាការជាថ្នាក់ផ្សេងទៀតឬវាជាមុខងៀបផ្សេងទៀតនៃអ្នកគ្រប់គ្រងថ្នាក់លើអញ្ចឹងពួកគេហ្នឹងអាចជាអីពួកគេអាចជា president បាទជាប្រធានជានាយកនាយករងហើយនឹងទទួលខុសត្រូវក្នុងការដឹកនាំប្រតិបត្តិការប្រចាំថ្ងៃហ្នឹងបាទប្រតិបត្តិការប្រចាំថ្ងៃ ហើយបើយើងនិយាយពីតំណែងទាំង3ដែលបងប្អូនបានឆ្វេងយល់នៅខាងក្រោមហ្នឹងមានអីមាន CEO មាន COO CFO នេះបាទលោកគ្រូនឹងធ្វើការរំលឹកដូចនៅក្នុងឋានៈផ្ទាល់ជាមួយបងអញ្ចឹងទៅហើយបើយើងនិយាយពីការគ្រប់គ្រងឋានៈកណ្ដាលបងនឹងឲ្យថាការងារនៅក្នុងការគ្រប់គ្រងឋានៈកណ្ដាលហ្នឹងគឺថា តើតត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  សម្រាប់ណែនាំណាសម្រាប់ណែនាំការប្រតិបត្តិនៃអង្គភាពរបស់ក្រុមហ៊ុននឹងជីដើមអញ្ចឹងអ្វីដែលយើងគួរកត់សម្គាល់កន្លែងហ្នឹងគឺថាយើងមានប្រធានផ្នែកប្រធានផ្នែកអ្នកខ្លះគេហៅថាជា division controllers អ្នកគ្រប់គ្រងរោងចក្រណាអ្នកគ្រប់គ្រងរោងចក្របាទដូចជាលោកគូលើកឡើង ថាមានជាឋានៈតូចៗនៅក្នុងនឹងទីអញ្ចឹងជារួមលោកគូអាចក៏សម្គាល់ថាពួកគេត្រូវទទួលខុសត្រូវយ៉ាងច្រើនហើយមានអំណាចនៅក្នុងការអនុវត្តបេសកកម្មដែលយើងហៅថា mission ណាដែលដាក់ឲ្យធ្វើដល់ក្រុមហ៊ុនអញ្ចឹងបុគ្គលដែលគាត់ធ្វើការនៅក្នុងកម្រិតកណ្ដាលហ្នឹងឋានៈកណ្ដាលហ្នឹងអា គាត់ត្រូវតែស្ដាប់ការណែនាំគាត់ត្រូវតែស្ដាប់ការណែនាំគាត់ត្រូវមើលទៅលើទឹដៅអវ័យដែលអ្នកដឹកនាំថ្នាក់លើនឹងគេជាអ្នកកំណត់គេជាអ្នកដាក់ហើយត្រូវទៅទោះខុសត្រូវទៅតាមអ្នកតំណងជាមួយនឹងអ្នកគ្រប់ក្រងថ្នាក់លើនឹងដែរដែលយើងនិយាយថាតំណែងតំណងនោះត្រូវតែមានត្រូវតែមានយ៉ាងស្ក្ត្រ្រមួត2 ធ្នាក់លើធ្នាក់កណ្ដាលធ្នាក់ក្រោមអញ្ចឹងចុះបាទហើយឡាយបើយើងនិយាយពីអ្នកគ្រប់ក្រុមក្រងធ្នាក់ក្រោមឬក៏ការគ្រប់ក្រងធ្នាក់ក្រោមនេះបាទគឺជាអ្នកដែលធ្វើការផ្ដាល់ជាមួយបុគ្គលិកបាទឬក៏អ្នកបម្រើការដែលមិនមែនជាអ្នកគ្រប់ក្រងបាទលោកគូលើកឡើងជាឧទាហរណ៍ថាដូចជាកម្មការធ្វើការយកប្រាក់ម៉ោងបុគ្គលដែលគាត់លក់អឺតំណែង បាទបុគ្គលដែលគាត់លក់ទំនិញបាទអ្នកត្រួតពិនិត្យដែលយើងហៅថាជា supervisor គឺជាអ្នកដឹកនាំក្រុមការងារបាទលោកគូឧទាហរណ៍ថាដូចជាក្រុមកម្មកោបាញ់ឆ្នាំនៅរោងចក្រផលិតរថយន្តបាទឧទាហរណ៍ថាកម្មកោកាត់ D នឹងជាដើមអញ្ចឹងពួកគេនឹងគឺមានការងារដែលធាតតងទៅនឹងកិច្ចការជាក់ស្ដែងដែលធ្វើដោយអង្គភាព បាទដូចលោកគូលើកឡើងថាពួកគេនឹងត្រូវចំណាយពេលយ៉ាងច្រើនដើម្បីតម្រើតលើការអឺខខត្រូវតលើការអនុវត្តដល់របស់អ្នកបម្រើការងារណាបងប្អូនឬក៏បុគ្គលបាទលោកគូឧទាហរណ៍ថាអ្នកគ្រប់គ្រងការលក់ដូរនៅក្នុងសាខាមួយយ៉ាងចឹងជាទូទៅត្រូវពឹងផ្អែកទៅលើគណៈឯកអចម봉 បាទពួកគណៈដីកកនឹងតំណាងនឹងតំណាងតាមតំបន់របស់គាត់ចឹងទៅចឹងការគ្រប់គ្រងថ្នាក់ក្រោមនឹងត្រូវអនុវត្តតាមការសម្រេចចិត្តដែលធ្វើដោយអ្នកគ្រប់គ្រងថ្នាក់កណ្ដាលបន្តទៀតទៅបាទរីឯបុគ្គលិកបម្រើការងារដែលយើងហៅថាជា operating employee បុគ្គលិកបម្រើការងារគឺជា គណៈកម្មការដែលទៅទូខុសត្រូវផ្ទាល់លើការងារចាក់ស្ដែងរបស់ក្រុមហ៊ុនចឹងទៅលោកឧទាហរណ៍ថាដូចជាអ្នកកាន់ម៉ាស៊ីនខ្ចប់នៅរោងចក្របាទដូចបងប្អូនធ្វើការជាអ្នករត់សម្បត់បាទជាអ្នកលក់តំនិញឬក៏គេថាអ្នកដុតនំប៉័ងណាអ្នកដុតនំប៉័ងហ្នឹងគឺជាដើម អញ្ចឹងប្រភេទនៃការងារជាបុគ្គលិកហ្នឹងគឺវាមានចរើនបែបបែបយ៉ាងណាណាចរើនបែបយ៉ាងណាគឺវាអាស្រ័យទៅលើកម្រិតនៃការបណ្ដុះបណ្ដាលបាទມັນធ្វើតែប៉ុណ្្នឹងទេបបិសោតការងារក៏ជាផ្នែកមួយដែរបបិសោតហ្នឹងគឺវាមានលំដាប់ឋានៈចាប់ពីចៅហ្វាយថាអ្នកបេះប្លាយឈើអញ្ចឹងទៅអ្នក អឺបើកប្រាក់នៅធនីកាអ្នកជួសជុលអ្នកដំឡើងម៉ាស៊ីនតិជាអីចឹងទៅបាទនេះគឺជាអ្វីដែលល្គូចង់រៀបរាប់ប្រាប់ប្អូននៅក្នុងវីដេអូសម្រាប់ជំនូបជប់គ្នាសេសិនទី2ក្នុងអាទិតនេះហើយល្គូនឹងធ្វើការលំអិតបន្ថែមណានៅពេលដែលយើងបាននៅពេលដែលយើងបានជប់គ្នាក្នុងថ្នាក់ផ្ទាល់ហើយប្អូនខ្លះក៏តម្រូវឲ្យសិក្សាថ្នាក់ online សិក្សាពីចម្ងាយមកបងក៏អាចឆ្វេងយល់បន្ថែមហើយល្គូសូមអពิวនាវថាបងណាដែលខកខានមិនបានចូលរៀនជាមួយថ្នាក់ល្គូបាទសូមមេត្តាត្រង់ត្រាប់ស្ដាប់អឺណានៅក្នុងវីដេអូនេះទៅបងក៏អាចបំពេញបន្ថែមបងក៏អាចទៅបំពេញបន្ថែមបាទឬក៏បងមើលហើយបងស្ដាប់ហើយកាលណាដែលមានចម្ងល់បងក៏អាច សាសូមមកលោកគ្រូវិញតាម Telegram ឬក៏តាម Facebook ដែលយើងអាចប្រស័យទំអ្នកតំណងជាមួយនឹងគ្នាបានដូចនេះវីដេអូនេះលោកគ្រូមានប៉ុណ្ណឹងសម្រាប់ការចែករំលែកហើយយើងចាំជួបគ្នាក្នុងថ្នាក់ផ្ទាល់នឹងតាមរយៈកម្មវិធី Zoom ដូចការគ្រងទុកលោកគ្រូអរគុណចំពោះប្រកបិយភាពនឹងការយកចិត្តទុកដាក់របស់បងប្អូន